ដឹកមិនបាទដឹកពីទេស្គើកបកាសូកាស៊ីមានជាស្គមួយរយភីរយតែមេជំនុំជំនុំអែមក៏អាចខុនកម្លាំងបានអូយមើលចាស់ម្ចាស់ស្រ្តីមកពីណាអីក៏ស្អាតម្លេះសូមផ្ដោះកិត្តិយសរួមជាមួយខ្ញុំបាត់តែម្ចាស់ស្រ្តីចាំមានសក្តិស្រក់ដល់ម្ចាស់ស្រ្តីប្រាក់ក្រែមនេះអូប៉ុន្តែភីរ៉ាយ៉ាងម៉េចគឺភីរ៉ាចូលពេទ្យលោកប៉ាអឺ ហើយជុំម្នាក់ជួបពេទ្យនោះហេតុអីបានជាឯងនៅផ្ទះទៅវិញណ៎នេះឯងដូចជាម្នាក់អីសោះហើយនេះប្តីប្រពន្ធណាពេលដែលមានទុក្ខលំបាកគេនៅជិតគ្នាមើលថែគ្នាគេមិនមែនមិននៅទីនេះទេឯនេះពិតជាម្នាក់អីសោះត្មងហើយចៅប៉ុន្តែនៅទីនោះគឺមានអ្នកគ្រូពេទ្យមើលថែហើយលោកតាណែបានហើយវ៉ាន់ឌីកូននៅពេលដែលឯងជួលលោកតាទៅពលានយន្តហោះហើយ ប៉ញ្ញាប់ទៅមន្ទីរពេទ្យមើលភារ៉ាឲ្យលឿនជាទីបំផុតណាប៉ុន្តែលោកប៉ាគឺមិនបាច់បន្តែអីទេឯងស្ដាប់ប៉ាណាកូនរឿងរ៉ាវច្រើនកន្លងមកនេះឯងទុកម្លាយសិនទៅពេលនេះអ្វីដែលឯងត្រូវធ្វើនោះណាគឺត្រូវមើលថែភារ៉ាឲ្យបានល្អឬទេនៅពេលដែលនាងជាហើយ អញ្ចឹងទូទាត់ជំរះបញ្ជីអីយ៉ាងម៉េចក៏ស្រេចតែឯងចុះបានល្ប៉ាអឺអូនដល់ម៉ោងទៅពលិញយន្តហោះហើយណាអូនកូនមើលការខុសត្រូវមែនទេនឹងការងារក្រុមហ៊ុននេះកុំបណ្ដោយឲ្យសោះលីទេបាទសុំជួយប៉ាបាទអឺតាទៅហើយណាតោះអឺ พีรามินกอนพีรามินกอนជាមួយអ្នកណាបងវ៉ាន់ឌីនេះបងទៅណាតែតែម្ដង បានបងមកអញ្ចឹងបានចិត្តតែម្ដងនោះចុះនេះជាអីបងចិត្តខ្លាចជាប៉ារបស់គេហើយប៉ារបស់កូនហ្នឹងឯងម៉េចបងដឹងថាកូនគេនេះជាកូនរបស់បងទៅមិនក៏បងនិយាយបែបនេះបងត្រូវតែនិយាយ ព្រោះអីអូនឯងនេះមិនមែនមានទំនាក់ទំនងតែជាមួយបងតែម្នាក់ឯណាមិនចឹងឯងបងពិតជាមិនអាចទុកចិត្តបានទេថាកូនមួយនេះវាគឺជាកូនរបស់បងនោះចង់យំទៀតហើយពូកែណាស់នោះខាងទឹកភ្នែកចឹងអញ្ចឹងអត់តាបានអាចជប៉ុននោះលងស្នាយនឹងអូនឯងងើបមុខមិនរួចឆាប់ឡើង ឆាប់ហៅវាមកទៅហៅវាមកទៅទូខុសត្រូវកូននេះទៅល្អទេបានហើយ